ព្រះយេស៊ូវទូលអង្វរឲ្យពួកសាវកទូលបង្គំមិននៅក្នុងលោកនេះទៀតទេរីឯអ្នកទាំងនោះឋិតនៅក្នុងលោកនៅឡើយហើយទូលបង្គំទៅឲ្យព្រះអង្គវិញឱព្រះបិតាដ៏វិសុទ្ធអើយសូមថែរក្សាអ្នកទាំងនោះដោយព្រះនាមព្រះអង្គផងគឺព្រះនាមនេះហើយដែលព្រះអង្គបានប្រទានមកទូលបង្គំដើម្បីឲ្យគេរួមគ្នាជាអង្គតែមួយដូចយើងជាអង្គតែមួយដែរការទូលបង្គំនៅជាមួយអ្នកទាំងនោះទូលបង្គំបានថែរក្សាគេដោយព្រះនាមដែលព្រះអង្គបានប្រទានមកទូលបង្គំទូលបង្គំបានការពារគេហើយគ្មាននរណាត្រូវវិនាសបាត់បង់ឡើយលើកលែងតែម្នាក់ដែលត្រូវវិនាសស្របតាមសេចក្តីដែលមានចែងទុកក្នុងគម្ពីរប៉ុណ្ណោះឥឡូវនេះទូលបង្គំទៅឯព្រះអង្គហើយទូលបង្គំនិយាយដូច្នេះពេលទូលបង្គំនៅក្នុងលោកនេះនៅឡើយដើម្បីឲ្យគេមានអំណររបស់ទូលបង្គំជាអំណរដ៏ពេញលក្ខណៈទូលបង្គំបានប្រទានព្រះបន្ទូលរបស់ព្រះអង្គឲ្យគេតែមនុស្សលោកស្អប់គេពីព្រោះគេមិនកើតពីលោកីយ៍ទេដោយជាទូលបង្គំមិនកើតពីលោកីយ៍នេះដែរទូលបង្គំមិនអង្វរព្រះអង្គឲ្យយកគេចេញពីលោកនេះឡើយគឺសូមទ្រង់មេត្តាការពារគេពីអំណាចមីកំណាចវិញគេមិនកើតពីលោកីយ៍ទេដោយទូលបង្គំមិនកើតពីលោកីយ៍នេះដែរសូមប្រោះគេឲ្យវិសុទ្ធដោយសារសេចក្តីពិតគឺព្រះបន្ទូលរបស់ព្រះអង្គនោះហើយជាសេចក្តីពិតទូលបង្គំចាត់គេឲ្យទៅក្នុងលោកដោយព្រះអង្គបានចាត់ទូលបង្គំឲ្យមកក្នុងលោកដែររីឯទូលបង្គំវិញទូលបង្គំបូជាជីវិតថ្វាយព្រះអង្គជាប្រយោជន៍ដល់គេដើម្បីឲ្យគេបានវិសុទ្ធដោយសារសេចក្តីពិត